សូមសម្ដែងការសប្បាយរីករាយយ៉ាងខ្លាំងដែលបានមកឈរនៅលើវេទិកានេះធ្វើជាវាគ្មិនកិត្តិយសម្នាក់ក្នុងឋានៈជាអ្នកដែលរៀនបានតិចមែនតើបាទគឺខ្ញុំរៀនបានត្រឹមឋានៈទី6ទេហើយមូលហេតុដែលរៀនបានត្រឹមឋានៈទី6ដោយសារតែក្នុងមួយជីវិតនេះអភ័ព្វខ្វាត់ទាំងទ្រព្យក្រទាំងចំណេះព្រមទាំងគ្មានទាំងឪពុកម្ដាយដោយសារខ្ញុំជាកូនកំព្រាទាំងឪពុកទាំងម្ដាយអញ្ចឹងជួបរឿងអកុសលបាទពីក្មេងប៉ុន្តែខ្ញុំតាំងចិត្តថាយកតាមសុភាសិតខ្មែរថាចេះពីរៀនមានពីរកហើយថ្ងៃនេះគឺខ្ញុំយកចំណុចនេះមកធ្វើការចែករំលែកដល់បាទអស់លោកលោកស្រីដែលបានអញ្ជើញមកចូលរួមហើយទោះណាជាខ្ញុំចែករំលែកមិនបានល្អយ៉ាងណាសូមរៀមច្បងបាទមេត្តាអធិស្ឋានហើយថ្ងៃនេះដែរគឺខ្ញុំក៏មានលោកគ្រូលោកគ្រូខ្ញុំដែរកាលពីកិត្តិកម្មឆ្នាំ2012មកដល់នេះខ្ញុំធ្លាប់តែជាអ្នកអង្គុយស្ដាប់លោកគ្រូខ្ញុំបាទលោកគ្រូអ៊ំសេងបូរ៉ាលោកគ្រូឃឹមសុខហេងប៉ុន្តែថ្ងៃនេះខ្ញុំជាអ្នកនិយាយឲ្យលោកគ្រូស្ដាប់ម្ដងតាមបីមោតំណងភាពតអត់ដងអូដងនៃគ្រូសាខ្ញុំនឹងមនុស្សជាតិគ្រប់ផែនដី